ញ៉ាំបាយឆាឥឡូវឆា តោះ let's go. Okay, let's go. បាយគូបានទៅ ហ៎កណ្ដាប់ទៅ មើល ចំណៃគួគួ ចាជំរាបសួរបងប្អូនចាថ្ងៃនេះគឺកូនប្រុសពៅខ្ញុំគាត់កំងបាយឆាអញ្ចឹងខ្ញុំនេះគាត់ទៅលឺភ្លាមគឺថាអត់ព្រះអង្គយូរទេចារូតរះធ្វើភ្លាមភ្លាមតន់ចិត្តហ្មងហើយមហូបមួយមុខនេះគឺគាត់ចូលចិត្តណាស់បងប្អូនចាបាយឆាចាហើយដំបូងហ្នឹងគឺទៅជួយបេះបន្លែអញ្ចឹងខ្ញុំនឹកឃើញយើងបន្លែប្លុកនៅជុំវិញផ្ទះអញ្ចឹងណាបងប្អូនចាក៏ផ្សាយផ្សំបានខ្លះចាខ្ញុំបានសដៃគួរមួយមុខហើយអាផ្សេងផ្សេងទៀតហ្នឹងប្រម៉ែពីមកពីទូតកកមានប្រមាណហ្នឹងយកមកធ្វើទាំងអស់ចាហើយនេះអូនតាំងតាំងទៅទៅរកកន្លែងបេះសដៃគូគេស្គាល់កន្លែងច្បាស់ណាបងប្អូនចាដោយសារធ្លាប់មកខូចផ្ទះអញ្ចឹងគាត់មកដាក់ចំណីត្រីអាទឹកនៅក្រោយគាត់ហ្នឹងហើយបន្លែតិចតួចហ្នឹងគេមកជួយស្រោចចាហើយថ្ងៃហ្នឹងគេទៅដើមបេះសដៃគួខ្លួនឯងទៀតបងប្អូនហើយបោចខ្ទេចខ្ទីដាច់ទាំងផ្កាទាំងអីអស់ហើយចាអញ្ចឹងបដ ாய் គាត់ខ្លះទៅគាត់សប្បាយគាត់បានជួយបេះជួយធ្វើយើងអញ្ចឹងណាចាតែប៉ុណ្ណឹងគឺហើយហើយនេះគេលើកអួតប៉ាប៉ាគេអឺចាលើកអួតណាគេគេលើកអួតគេបេះសដៃគូហើយចាហើយបន្តមកទៀតហ្នឹងឃើញប៉ាប៉ាគេដើរមកល្មម យកធ្វើអីគេ ប៉ាប៉ាដៃគួ តែគូយកធ្វើអីគេ យកយកឆាបាយឆាបាយឆា ចាបងប្អូនហើយបន្តមកទៀតហ្នឹងនេះគ្រឿងផ្សំហើយអស់ហើយបងប្អូនចាមានអូនលើកបង្ហាញមានពងទាចាទឹកសក់ការ៉ុត ចំណៃគួ ហើយនឹង ចាសណ្តែកគួរចាហើយនឹងបាយមួយចានមួយល្មមហ្នឹងបងប្អូនចាបាយកកណាខ្ញុំយកមកឆាហើយសម្រាប់បន្លែបងប្អូនអាចដាក់បន្លែអីផ្សេងដូចជាស្ពៃក្តោបឬក៏ដើមខាត់ណាអីក៏ឆ្ងាញ់ដែរបងប្អូនឆាបាយអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេខ្ញុំយកមកហាន់ច្បាមូចឹងមកឲ្យហាន់ល្អិតៗទៅបងប្អូនចាអឺហើយអូននិយាយពីថាជួយយ៉ាបងប្អូនដូចបងប្អូនឃើញស្រាប់អញ្ចឹងពងទាមកគ្រាប់ហ្នឹងគឺថាគោះគោះតាំងពីដំបូងហើយណោះសណ្តែកគួរហ្នឹងចង់យកទៅញ៉ាំលេងទៀតហ្នឹងណាបងប្អូនចាបបាក់ខាត់អត់ស្ដាប់ទេ ចាឥឡូវហ្នឹងម៉ាក់ចាប់ដើមហាន់បន្លែបដាអីបដាអូនហ្នឹងជួយបដាហើយជួយហ្នឹងមិនជួយឲ្យលឿនទេបងប្អូនណាគឺថាយូរលើសដើមចាអឺហើយបន្តមកទៀតហ្នឹងខ្ញុំមានសណ្តែកគួរចាអញ្ចឹងហាន់ទូចទូចល្អិតៗចឹងមកចាសណ្តែកគួរអូនបេះមិញហ្នឹងហើយសណ្តែកគួរនៅក្នុងទូទឹកកកខ្លះហ្នឹងបងប្អូនផ្សាយផ្សំគ្នាចាហើយបន្តមកទៀតហ្នឹងអឺបន្ទាប់ពីសណ្តែកគូហើយខ្ញុំមានទឹកសក់ទឹកសក់ហ្នឹងខ្ញុំដាក់អត់ឆាជាមួយណាបងប្អូនចាយើងគ្រាន់តែដាក់ថប់ចានអញ្ចឹងណាបងប្អូនចាហើយយើងមានទឹកសក់មួយផ្លែមកហើយខ្ទឹមសចាតែប៉ុណ្្នឹងទេបងប្អូនគ្រឿងផ្សំឆាបាយយើងងាយងាយចាមួយផ្លែតគឺបានហូបហើយអញ្ចឹងយើងដាក់ខ្ទះឲ្យក្តៅមកចាហើយខ្ញុំដាក់ភេងឆាដាក់ដាក់ហាងច្រើនតិចហ៎បងប្អូនឆាបាយចាបន្ទាប់មកយើងចាដាក់ខ្ទឹមលីងឲ្យឈ្ងុយចាគូសពងទាដាក់ចូលណាបងប្អូនចាចឹងដាក់ពងទាមួយគ្រាប់ពីរគ្រាប់អីស្អីតែបងប្អូនទេយបើមានសាច់គោមានអីទៀតរត់តែឆ្ងាញ់តែថ្ងៃនេះខ្ញុំអត់មានទេបងប្អូនចាំហើយបន្ទាប់មកដាក់បន្លែចូលចាដាក់បន្លែចូលទាំងអស់មកឆាត្រឡប់តិចមកហើយដាក់គ្រឿងទេសចូលគ្រឿងផ្សំរសជាតិរបស់ខ្ញុំថ្ងៃនេះមានតែម្សៅស៊ុបមាន់បន្តិចចាស្ករសបន្តិចទឹកត្រីបន្តិចហើយទឹកស៊ីអ៊ីវបន្តិចហើយនឹងប្រេងខ្យងបន្តិចណាបងប្អូនចាតែប៉ុណ្្នឹងមកដាក់បាយចូលបងប្អូនឆាត្រឡប់ឆាត្រឡប់វាឲ្យវាឡើងស្ងួតមកចាហើយខ្ញុំកន្លែងនេះបងប្អូនចង់ខ្លោចដោយសារភ្លើងឆេះខ្លាំងពេកព្រោះវាខ្ញុំអត់បើកប្រើគេហាប្រើអុសអញ្ចឹងពេលដកដកមកវាចេះតែជ្រុលវាលុតដល់ពេលអញ្ចឹងខ្ញុំដាក់អញ្ចឹងទៅភ្លើងចង់ជ្រុលចាតែអត់ជាបញ្ហាទេបងប្អូនចាអញ្ចឹងយើងឆាត្រឡប់ឆាត្រឡប់អញ្ចឹងមកបងប្អូនកុំយកទៅឆាចុចបាយលោកវាបែកបាយអញ្ចឹងបងប្អូនអាចឆាត្រឡប់អញ្ចឹងមកឲ្យវាចូលជាតិចាឲ្យចូលជាតិហើយយើងអាចឲ្យសកត់បបែកបបែកឲ្យបាយដុំដុំអញ្ចឹងមកចាចឹងតែប៉ុណ្្នឹងគឺរួចរាល់ជាការស្រេចឲ្យបងប្អូនបាយឆាយើងឆាឲ្យតែវាស្ងួតអញ្ចឹងគឺឆ្ងាញ់អញ្ចឹងបងប្អូនអាចចូលចិត្តអីថែមម្រេចថែមស្លឹកខ្ទឹមអីមកចាតែប៉ុណ្្នឹងគឺបានហូបហើយចាអញ្ចឹងហើយអីនេះបងប្អូនចាតំណងអត់ចាអញ្ចឹងចុងភៅទូចគាត់ភ្លក់មុនគេចាដោយសារតែគាត់ចូលចិត្តខ្លាំងបាយឆាហ្នឹងនិយាយទៅឲ្យតែទីរនឹកមុខម្ហូបអត់ឃើញអីខ្ញុំសួរគាត់គាត់ចង់ញ៉ាំអីគឺគាត់តែងតែកំងបាយឆាហើយនឹងម្ហូបផ្សេងផ្សេងដូចជាប្រភេទឆាបន្លែអីភាគច្រើនគឺគាត់ចូលចិត្តចាអញ្ចឹងគាត់ញ៉ាំបានណាបងប្អូនចាំមួយចានគឺញ៉ាំគាត់ញ៉ាំគាត់ញ៉ាំបានច្រើនណាបងប្អូនចាប៉ុន្តែមិនអស់មួយចានហ្នឹងឯងខ្ញុំហូបដែរអញ្ចឹងពី3នាក់ចានិយាយទៅគេត្រូវចិត្តគេឲ្យមេដៃលោតចាហើយនៅចិត្តចានទូចហ្នឹងខ្ញុំមានអឺកូនចានហ្នឹងខ្ញុំមានទឹកត្រីម្ទេសណាបងប្អូនចាយើងដាក់ស្ករសបន្តិចមកដាក់អឺម្ទេសដាក់ខ្ទឹមដាក់ ក្រូចឆ្មាមកយើងហូបទៅឆ្ងាញ់បងប្អូនចាជាមួយបាយឆាហ្នឹងយើងមានបង្គាចៀនអីពីលើទៀតមកចាអញ្ចឹងវាត្រូវជាតិគ្នាមួយបាយឆាហ្នឹងមានតសក់មានអីចឹងណាចាអញ្ចឹងតែប៉ុណ្្នឹងគឺរួចរាល់ជាការស្រេចហើយបងប្អូនចាបងប្អូនអាចសាកល្បងធ្វើបានចាអញ្ចឹងតែប៉ុណ្្នឹងទេនឹងមានតែសកម្មភាពឲ្យបងប្អូនទស្សនាលេងចាគឺអូនទូចនឹងគាត់ញ៉ាំបាយហ្នឹងបងប្អូនចាគឺគាត់ហូបបានច្រើនហើយខ្ញុំនេះអ្នកធ្វើហ្នឹងជាម៉ាក់ហ្នឹងក៏សប្បាយចិត្តដែរចាដោយសារតែក្មេងៗគាត់ពិបាកញ៉ាំបងប្អូនចាម្ហូបខ្លះយើងធ្វើឲ្យគាត់ញ៉ាំទេតែមួយមុខនេះគឺថាគ្រប់ពេលដែលធ្វើគឺគាត់ចូលចិត្តញ៉ាំរហូតចាអញ្ចឹងហើយក៏ខ្ញុំអាសាធ្វើដែរចាអញ្ចឹងប៉ុណ្ណឹងមានតែប៉ុណ្ណឹងទេបងប្អូនចាអញ្ចឹងសង្ឃឹមថាបងប្អូនរីករាយក្នុងការទស្សនាវីដេអូនេះចាអញ្ចឹងអរគុណច្រើនបងប្អូនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំពីដើមដល់ចប់អញ្ចឹងជូនមកបងប្អូនសុខភាពល្អសំណាងល្អរកទទួលទានមានបានចាហើយកុំភ្លេចជួយ Subscribe YouTube Channel របស់នាងខ្ញុំផងចាអរគុណច្រើនជម្រាបលាសង្ឃឹមថាបងប្អូនទស្សនាវីដេអូក្រោយៗទៀតចាអរគុណច្រើន អូនអត់បាយឆាហើយ នៅនៅទី ហើយ វីដេអូថ្ងៃមុនភ្លេចផុសក្នុង Facebook.